បាទជំរាបសួរពុកម៉ែបងប្អូនលោកជ័យលោកតាពូមីងទាំងអស់គ្នាថ្ងៃនេះដែរនាំមកនៅសំយង5 10អីមកគ្រឿងបងប្អូនណាបាទជ័យញញតែម្ដងបាទសំយងយ៉ាងដែរបាទបងប្អូនដែលបានចូលទស្សនាហើយមិនទាន់ចុច like subscribe ឬក៏ដឹងសូមបងប្អូនជួយចុច like subscribe ឬក៏ដឹងផងដើម្បីកុំឲ្យខកខាននៃការតាមដានទស្សនាវីដេអូថ្មីថ្មីបងប្អូនណាបាទអានីដែរសំយង5 10កៅអីខ្ចីញ៉ែងតែម្ដងទឹកថ្នាំមានកាមេរ៉ាមុខក្រោយបងប្អូនណាបាទកាមេរ៉ាមុខក្រោយក្រង់ថាច់បងប្អូនយើងមិនសិនតិចមកអែមតែម្ដងបាទថាច់ឯក្រង់ទៀតមកញីរបស់វាបាទហើយកាមេរ៉ាមុខក្រោយមកស្អាតមកឆ្ងាញ់តែម្ដងរៀបចំរួចជាស្រេចតែម្ដងបងប្អូនណាបងប្អូនទិញទៅនឿយតែយកទៅប្រើទេបងប្អូនណាបាទមិនបាច់ចំណាយពេលយូរទេទិញភ្លាមប្រើភ្លាមតែម្ដងជាមួយនឹងសំយង5 10កៅអីនេះដែរបងប្អូនយើងខ្ចីញ៉ាញ់តែម្ដងបាទទស្សនាហើយទៅគឺខ្ចីញ៉ាញ់តែម្ដងខាងនូនរបស់វាគឺពណ៌បណ្ដោចេកខ្ចីបងប្អូនណាបាទខ្ចីញ៉ាញ់តែម្ដងបាទកៅអីវាគឺស្បែកហើយជញ្ជាំងវាគឺដេកហើយបងប្អូនណាខ្មៅហើយក្រហមជញ្ជាំងរបស់វាដែរបាទបងប្អូនគឺខ្ចីញ៉ាញ់តែម្ដងគ្មានកន្លែងទាស់ទេបងប្អូនយើងហើយតាប់ឡូវាបងប្អូនទស្សនាឲ្យទៅបាទគឺនៅស្អាតទាំងអស់តែម្ដងបងប្អូនណាប្រព័ន្ធភ្លើងប៉ុនសិនតិចនៅមកអែមមកញ៉េមកអែមតែម្ដងបងប្អូនណាចិញ្ចឹមរបស់វាគឺអត់មានពុកទៀតមានច្រេះទៀតបងប្អូនណាបាទវាក៏អត់មានពុកដែរមេរបស់វាក៏អត់មានពុកដែរបងប្អូនយើងហ្នឹងហើយស្អាតមែនតើបងប្អូនណាខ្ចីញ៉ាញ់តែម្ដងខាងក្នុងរបស់វាទិញមកអែមតែម្ដងបងប្អូនយើងខ្ចីញ៉ាញ់តែម្ដងទិញទៅនៅតែប្រើទេបងប្អូនណាមិនបាច់ចំណាយពេលយូរទេជាមួយនឹងឡានរបស់យើងដែរទិញភ្លាមប្រើភ្លាមតែម្ដងហើយឆ្នាំរបស់វាគឺឆ្នាំ98បងប្អូនណា98ខ្ចីញ៉ាញ់តែម្ដងផ្លាតលេខ2AF ណាបងប្អូនណា2AF បងប្អូនយើងបាទខ្ចីញ៉ាញ់តែម្ដងបងប្អូនណាចង់បានរស់រន់ឡើងរស់រន់ឡើងប្រញាប់ឡើងប្រញាប់ឡើងចំនួនគឺមានកំណត់បងប្អូនណាយូរយូរគឺមានតែមួយគ្រឿងទៀតតម្លៃធូរថ្លៃបាននេះដែរដាក់ក្នុងតម្លៃត្រឹមតែ10,500ចរចាបងប្អូនណាចង់បានរស់រន់ឡើងរស់រន់ឡើងប្រញាប់ឡើងលេខនៅក្នុងចំណងជើងឡានយើងនេះដែរគឺនៅខាងរាជធានីភ្នំពេញបងប្អូនយើងបាទនៅខាងភ្នំពេញបងប្អូនណាចង់បានបងប្អូននៅខាងភ្នំពេញអាចសាកសួរព័ត៌មានបានជាមួយនឹងលេខនៅចំណងជើងបងប្អូនយើងបាទរស់រន់ឡើងប្រញាប់ឡើងប្រញាប់ឡើងចំនួនគឺមានកំណត់យូយូគឺមានតែមួយគ្រឿងទេបងប្អូនណាគឺអត់មានច្រើនគ្រឿងទេឡានតម្លៃល្អល្អគឺកម្ររមមានណាបងប្អូនណាឡានស្អាតបងប្អូនយើងធានាមកភ្លឹងតែម្ដងគឺយកទៅប្រើតែម្ដងបងប្អូនណាមិនបាច់ចំណាយពេលជួសជុលធ្វើអីវាទៀតទេគឺយកភ្លាមប្រើភ្លាមតែម្ដងខ្ចីញ៉ាញ់តែម្ដងខាងក្នុងខាងក្រៅតវ៉ូលរបស់វាដែរគឺតវ៉ូល original មកពីកូរ៉េតែម្ដងឡានមូលបងប្អូនណាឡានអត់មានកាត់តអត់មានបុកអត់មានប៉ះទេអត់មានក្លាប់ទេឡានមូលមកពីកូរ៉េតែម្ដងអរគុណច្រើនបងប្អូនដែលចំណាយពេលវេលាមានតម្លៃទស្សនាវីដេអូរបស់ខ្ញុំ Please share like and subscribe me bye bye everybody bye bye